បាទជ្រាបសួរអ៊ំ បាទជំរាបសួរ បាទអញ្ចឹងថ្ងៃនេះដែលក្រុមការងារជីសញ្ញាកុកទេពយើងបានចុះមកដល់ទឹកដីនៃភូមិអ៊ំផ្ទាល់អញ្ចឹងអ៊ំ បាទបាទ បាទអ៊ំជាអតិថិជនដែលប្រើប្រាស់ជីសញ្ញាកុកទេពអញ្ចឹងអ៊ំសូមជួយជម្រាបឈ្មោះផងអ៊ំឈ្មោះអីអី បាទ ដែរ ខ្ញុំឈ្មោះហ៊ុនយ៉ន ហ៊ុនយន្តបាទហើយរស់នៅភូមិអីក្នុងបាទ បាទ រស់នៅភូមិអីគេ ស្រុកពោធិរៀងខេត្តព្រៃវែងឃុំព្រៃក អឺភូមិព្រៃកឡោង ឃុំព្រៃកឡោង ឃុំព្រៃកឡោងស្រុកពោធិរៀងខេត្តព្រៃវែង បាទបាទ បាទហើយអ៊ំជាអតិថិជនដែលធ្លាប់ប្រើប្រាស់ផលិតផលជីសញ្ញាកុកទេពអញ្ចឹងអ៊ំ បាទបាទ បាទអញ្ចឹងអ៊ំប្រើប្រាស់ជីកុសញ្ញាកុកទេពរបស់យើងបានប្រហែលវិអីអ៊ំប្រហែល បាទ ប្រហែលសារ ប្រើបានពីរសារ ពីសារអ៊ំ បាទបាទ បាទហើយលទ្ធផលមកដល់ថ្ងៃនេះយើងធ្លាប់ប្រមូលផលផងហើយឥឡូវយើងកំពុងតែដាំដុះផង បាទបាទ បាទអញ្ចឹងជាក់ស្ដែងដែលយើងធ្លាប់ប្រើប្រាស់កន្លងមកហ្នឹងយើងឃើញថាមិនដែលលំកាលទាំងការលូតលាស់ បាទជីកុកទេពបើនិយាយទៅការចាក់ស្ដែងនៅខ្ញុំប្រើហ្នឹងវាល្អជាងជីផ្សេងផ្សេងអញ្ចឹងណាព្រោះអីវាជួយកាត់បន្ថយថ្នាំទៀត បាទ បាទ ហើយជាក់ស្ដែងដីនៅតំបន់អ៊ំនេះជាប្រភេទដីអីដុំ បាទជាប្រភេទដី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 ក្តេងដី ដីកដេងអ៊ំ បាទបាទ បាទដីកដេងហើយយើងប្រើជាទូទៅមហាត់យើងប្រើជីអស់ប្រហែលបេ បាទបើទូទៅខ្ញុំក្នុងមហាត់ខ្ញុំប្រើអស់8 3 8បេ បាទ ហើយយើងយកកុកទេពទៅលាយមួយជីអីផ្សេងផ្សេងៗទៅ បាទ បាទហើយបទពិសោធន៍របស់អ៊ំកន្លងមក 8B យើងធ្លាប់ប្រើប្រាស់ជីគីមីយើងផាក់ផែលប៉ុណ្ណាដែរអ៊ំ បាទបើនិយាយការចាក់ស្ដែងវាដូចថាអាយើងប្រើគីមីនោះវាមហាត់យើងបាន6តោនតែប្រើថ្នាំពុលច្រើនអានេះខ្ញុំកាត់បន្ថយថ្នាំពុល បាទ បាទដល់ពេលប្រើជីកុកទេព បាទ ខ្ញុំកាត់បន្ថយថ្នាំពុលច្រើន ទិន្នផលមកយើងមិន បាទ ដែរ ទិន្នផលព្រោះសារមុនខ្ញុំសោតវគ្គមួយនោះបាន6តោនមហាត់ដែរ ផាក់ផែលគ្នាដែរ បាទប្រហាក់ប្រហែលបាន បាទ គាត់ថាកាត់បន្ថយថ្នាំពុលច្រើនណា បាទ បាទ យើង ហើយ យើង ជីក៏កាត់បន្ថយដែរ បាទ ជីកាត់បន្ថយមកខ្ចប់ក្នុង បាទ មហាត់យើងប្រើអស់តែ7បីទេ 7B បាទ ប្រើកុកទេពអស់ 7B អ៊ំ បាទ ហើយដល់ពេលយើងប្រើគីមីអស់8 8 បាទ តែកាត់បន្ថយថ្នាំច្រើន ហើយទិន្នផលយើងមកយើងផ្ដាំសងគ្នាទេ បាទព្រមសងគ្នា ហើយអ៊ំមួយទៀតយើងយើងថាប្រើប្រាស់ដីរបស់យើងអ៊ំ បាទ អ៊ំឃើញថាហេតុអីយើងប្រើប្រាស់កុកទេពទៅថាយើងកាត់បន្ថយថ្នាំពុលបាន វាខ្ញុំមិនដឹងដែរព្រោះអីខ្ញុំវាអត់បានរៀនសូត្របានគ្រាន់ថាដល់យើងប្រើទៅវាមិនសូវជារោគអញ្ចឹង បាទមិនសូវ តែ អត់សូវជារោគ វាអត់សូវរោគកាលណាអត់រោគយើងអត់ប្រើរោគ បាទអញ្ចឹងណាអ៊ំអញ្ចឹងមានន័យថាបទពិសោធន៍របស់អ៊ំអ៊ំធ្វើស្រែប្រាំងនេះជាយូរឆ្នាំហើយអញ្ចឹងណាអ៊ំ បាទ ហើយដល់ពេលយើងចាប់ផ្ដើមមកប្រើកុកទេពយើងបាចទៅឥឡូវសួរចិត្តអ៊ំសិនបាចដំបូងប្រហែលថ្ងៃដែលយើងមើលទៅឃើញថាល្អពេញភ្នែក បាទព្រោះខ្ញុំប្រើហ្នឹងកាលដំបូងដូចរាងនេះដែរ បាទប្រហែលថ្ងៃអ៊ំបានវា វា7ថ្ងៃ 7ថ្ងៃឃើញផ្លែ បានបាទបានចាប់ប្រែ បាទ ដល់ ប៉ុន្តែដល់ពេលចាប់ផ្ដើមប្រែល្អហើយវាធ្លាក់មកវិញទេឬក៏យ៉ាងម៉េចអ៊ំ វាអត់ធ្លាក់ទេអាជីហ្នឹង7ថ្ងៃទៅវាចាប់លូតលាស់ទាំងល្អទៅល្អទៅបើយើងប្រើជាតិគីមីវាតែ7ថ្ងៃហ្នឹងវាចាប់ធ្លាក់មកវិញហើយ បាទ តែ4ថ្ងៃអីវាចាប់ប្រែហើយ បាទ ហើយតែ7 8ថ្ងៃវាចាប់ធ្លាក់អានេះ7 8ថ្ងៃបានវាចាប់ប្រែ បាទអញ្ចឹងមានន័យថាយើងប្រើកុកទេពបើសិនតែយើងនេះនេះក្តៅរៀងធំចិត្តបន្តិចអញ្ចឹងតែបើយើងនេះត្រជាក់តែអីទេតាមដំណើរសិនបាទ បាទជាក់ស្ដែងខ្ញុំលើប្រើដំបងប្រើដំបងមើលទៅដូចយ៉ាងហ្នឹងនិយាយប្រាប់គ្រូតាមត្រង់មកដូចយ៉ាងស្ទើរចិត្ត បាទស្ទើរចិត្តហ៎ បាទ បាទ ដល់យើងតើឡាយើងប្រើទៅបានដឹងថាវាគុណភាពវាយ៉ាងកាត់បន្ថយដីផងហើយណាមួយវាអាចជួយកាត់ថយថ្នាំពុលក៏ជួយកាត់បន្ថយអាដីយើងក៏វាអាចប្រែមកវិញណា បាទបាទ វាមិនសូវខូច អញ្ចឹងបើយើងបទពិសោធន៍កន្លងមកប្រើជីគីមីក៏ធ្លាប់ប្រើហើយប្រើកុកទេពក៏ប្រើហើយ បាទ ហើយទិន្នផលមកប្រហាក់ប្រហែលគ្នា បាទ ហើយដល់រឿងផលចំណេញយើងមិនដែរបើសិនជាយើងតម្លៃប្រហាក់ប្រហែលគ្នាអ៊ំយើង អេផលចំណេញវាអាចដូចថាវាអាចចំណេញជាងជីគីមីព្រោះអីយើងប្រើថ្នាំពុលក៏វាអស់ច្រើន បាទបាទ បាទហើយជីក៏ក្នុងមហាត់យើងបន្ថយមកកញ្ចប់ក៏វាតែតម្លៃ3 4 10ម៉ឺនដែរ បាទ ហើយថ្នាំពុលយើងបាញ់មកក្នុងមហាត់អន់បំផុតក៏យើងថា10ម៉ឺនអញ្ចឹងទៅ បាទ ក្នុងមហាត់ទៅ សម្រាប់មួយ បាញ់ សា ម្ដងបាទមួយសា អញ្ចឹងមានថា បើយើងកាត់បន្ថយពីរបីដងវាចូល30 40ម៉ឺនដែរហ្នឹង អញ្ចឹង បាទ ក្នុងមហត្តាយើងអាចកាត់បន្ថយថ្លៃទុនផលិតអាចចង់ចន្លោះពី40ទៅ បាទ 50ម៉ឺន បាទចូល40ម៉ឺននេះ បាទ បាទទាំងទាំងជីទាំងអីហ្នឹងវាចូល បាទ ចង់40ម៉ឺន50ម៉ឺនដែរក្នុងក្នុងមហាត់ បាទ កសិករបានតែបធូរប៉ុណ្ណឹងហ្នឹងវា បាទ ណាស់ហើយ តែបើយើងគិតទៅអ៊ំបើយើងប្រើគីមី ជាងសម្បត្តិបាញ់ចុះសុខភាពយើងមិនដែរអ៊ំគីមី អេសុខភាពវាសំខាន់វាប៉ះពាល់ហើយបើគាត់ថាយើងកសិករបើយើងមិនបាញ់វាខូចតែរឿងប៉ះវា100%ដឹងថាប៉ះ បាទ បាទ អញ្ចឹងជាចុងក្រោយអ៊ំអញ្ចឹងណា បាទ ចំណាប់អារម្មណ៍ជាចុងក្រោយអ៊ំមានអ្វីជាការផ្ដាំផ្ញើជាមតិយោបល់របស់អ៊ំផ្ទាល់អញ្ចឹងណាបាទ ខ្ញុំមិនអីនេះទេព្រោះថាប្រើជីកុកទេពហ្នឹងខ្ញុំចង់ផ្ដាំផ្ញើទៅបងប្អូនចង់ឲ្យថាបងប្អូនមើលគិតពិចារណាមើលព្រោះខ្ញុំប្រើហ្នឹងដូចថាកាត់បន្ថយក្នុងមហាត់ហ្នឹងវា40 30 40ម៉ឺនដែរហើយចង់ឲ្យបងប្អូនងាកមកប្រើជីកុកទេពដូចខ្ញុំមើលវា បាទ អាចកាត់បន្ថយដីផងហើយណាមួយថ្នាំពុលក៏យើងមិនសូវប្រើវាការសុខភាពយើងក៏វារៀងល្អ បាទ ហើយអាវាសំខាន់នោះអាទិន្នផលដែលយើងបាននោះវាប្រហាក់ប្រហែលនឹងជីផ្សេងផ្សេងដែរមិនយើងមិននិយាយថាឲ្យវាល្អលើកម្រិតជាងគេទេតែក៏ថាវាបានប្រហាក់ប្រហែលតែយើងកាត់បន្ថយអាជាតិពុលនោះហើយនឹងតម្លៃហ្នឹងគូវាប្រហាក់ប្រហែលនឹងចំណេញហ្នឹងគូវាប្រហាក់ប្រហែលនឹងគ្នាបាទហើយយើងអត់សូវប្រើថ្នាំពុលផង បាទ វាជួយកាត់បន្ថយ យើងអត់សូវបាញ់ថ្នាំ បាទ50%ហ្នឹងហើយ បាទ យើងអត់សូវបាញ់ថ្នាំទេ យើងកាត់បន្ថយ យើងកាត់បន្ថយ ណា បាទ អញ្ចឹង ហើយ បាទ ដល់ពេលយើងទូទួនមើលក្នុងមហាត់ហ្នឹងវាខុស40ម៉ឺន50ម៉ឺនដែរហ្នឹងវាហើយនៅតម្លៃវាប្រហាក់ប្រហែលគ្នា បាទ បាទ អញ្ចឹងជាជាក្រោយអរគុណច្រើនអ៊ំសម្រាប់ការចូលរួម បាទបាទ ហើយងាកទៅលោកអ៊ំលោកពូនីមីងដែលនៅស្ដាប់នេះវិញយ៉ាងម៉េចដែរគិតថាយើងត្រឡប់ទៅវិញយើងនឹងសាកល្បងប្រើប្រាស់គុកទេពអត់អញ្ចឹងណាអ៊ំមិនដែរអ៊ំចង់សាកល្បងទេបាទអញ្ចឹងអរគុណច្រើនអ៊ំ បាទបាទ អរគុណច្រើនអ៊ំបាទបាទ